្មោចលោកពូម្នាក់នឹងក៏និយាយមកកាន់ខ្ញុំថាក្មួយឯងមើលពូឃើញដែរមែនទេអរុនសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel អមនុស្សថ្ងៃនេះខ្ញុំមានរឿងពិតខ្លីមួយចង់លើកមកអធិប្បាយជូនអស់លោកអ្នកជារឿងរបស់ប្អូនប្រុសម្នាក់ឈ្មោះផល្លាដែលរឿងនោះដែរគឺមានចំណងជើងថាឈរស្ដាប់ខ្មោចរឿងរ៉ាវដ៏គួរឲ្យខ្លាចមួយនេះគឺខ្ញុំបានជួបកាលពីឆ្នាំ2010ខ្ញុំជាអ្នកខេត្តកណ្ដាលហើយកាលនោះនៅក្នុងភូមិរបស់ខ្ញុំមានលោកពូម្នាក់គាត់បានចងកសម្លាប់ខ្លួនគឺចងជាប់នឹងដើមអំពិលធំមួយនៅចុងភូមិក្បែរវាលស្រែតែគាត់ចងមិនខ្ពស់អីប៉ុន្មានទេបើមិនចាប់អារម្មណ៍នឹងក្រមាដែលគាត់ប្រើសម្រាប់ចងនឹងទេគេច្បាស់ជាថាគាត់នឹងនៅឈរស្ងៀមក្រោមដើមអំពិលនោះមិនខានខ្ញុំពិតជារន្ធត់ខ្លាំងមែនទែនព្រោះខ្ញុំក៏បានទៅមើលហេតុការណ៍នឹងដែរតែចូលមិនបានចិត្តប៉ុន្មានទេដោយសារប៉ូលីសគេព័ទ្ធខ្សែកាលសម័យនោះខ្ញុំដូចជាមិនសូវខ្លាចនឹងរឿងខ្មោចខ្មាំងអីប៉ុន្មានឡើយមិនថាតែខ្ញុំទេក្មេងៗដទៃទៀតក៏អញ្ចឹងដូចគ្នាក្រោយហេតុការណ៍នោះបានកន្លងផុតទៅមួយថ្ងៃខ្ញុំនិងក្មេងៗដទៃនៅក្នុងភូមិក៏បាននាំគ្នាដើរទៅលេងនៅម្ដុំដើមអំពិលនោះគឺទៅទាំងអ្នកបានឃើញហេតុការណ៍ពីម្សិលទៅទាំងអ្នកមិនបានឃើញហើយពេលទៅដល់អ្នកដែលបានមកមើលគេនាំគ្នារៀបរាប់ហេតុការណ៍រួមនឹងរូបរាងសភាពសពប្រាប់ដល់អ្នកដែលមិនបានមកមើលខ្ញុំឯនេះមិនបានដណ្ដើមនរណាដើម្បីរៀបរាប់នោះទេបានត្រឹមតែអង្គុយស្ងៀមសម្លឹងមើលទៅដើមអំពិលត្រង់មែកមួយដែលលោកពូម្នាក់នោះចងកកំពុងតែអង្គុយសោកសៅខ្ញុំស្រាប់តែបានឃើញខ្មោចលោកពូម្នាក់នឹងបង្ហាញខ្លួនស្រស់ស្រស់នៅកន្លែងនោះគាត់យំបណ្ដើរមើលមកខ្ញុំបណ្ដើរមើលទៅពិតជាគួរឲ្យអាណិតមែនទែនពេលនឹងខ្ញុំមានអារម្មណ៍ថាជុំវិញខ្លួនខ្ញុំមិនមាននរណាទេមិត្តទាំងឡាយដូចជាបាត់អស់ហើយនៅឡើយតែខ្ញុំនិងខ្មោចលោកពូនោះប៉ុណ្ណោះភ្លាមៗខ្មោចលោកពូម្នាក់នឹងក៏និយាយមកកាន់ខ្ញុំថាក្មួយឯងមើលពូឃើញដែរមែនទេពូមិនដឹងធ្វើយ៉ាងម៉េចល្អឡើយពូគិតខុសមួយពេលឥឡូវនេះទើបនឹកស្ដាយក្រោយប៉ុន្តែវាហួសពេលអស់ទៅហើយពូអត់ទាន់ចង់ស្លាប់ទេខ្ញុំមិនដឹងថាខ្លួនឯងនឹងទៅជាយ៉ាងណាទេបើពេលនោះខ្ញុំនៅតែបន្តស្ដាប់លោកពូម្នាក់នឹងនិយាយអាចនឹងត្រូវគាត់នាំទៅចងកដែរឬត្រូវគាត់នាំដើរលេងក្នុងពិភពរបស់គាត់នោះក៏ថាបានតែពេលនឹងស្រាប់តែមានបុរសចំណាស់ម្នាក់វ័យប្រហែល70ឆ្នាំដើរមកពីខាងណាក៏មិនដឹងបានមកឈរនៅខាងឆ្វេងដៃរបស់ខ្ញុំរួចគាត់ក៏ទះស្មាខ្ញុំមួយដៃនឹងនិយាយថាទៅផ្ទះទៅចៅគ្រាន់តែគាត់និយាយរួចគ្រប់យ៉ាងក៏ប្រែទៅជារញ៉េរញ៉ៃលោកតាម្នាក់នឹងក៏បាត់ខ្មោចលោកពូម្នាក់នោះក៏បាត់ឃើញតែមិត្តរបស់ខ្ញុំ 5-6 នាក់នោះកំពុងតែឈរជុំវិញនិងមានម្នាក់កំពុងតែអង្គុយអង្រួនស្មានិងហៅឈ្មោះខ្ញុំហើយសួរថាកើតអីកើតអីខ្ញុំបានក្រឡេកមើលទៅពួកគេទាំងស្រពេចស្រពិលរួចក៏ឆ្លើយថាអត់មានកើតអីទេភ្លាមៗខ្ញុំបានក្រោកដើរសំដៅទៅផ្ទះដោយមិត្តទាំងនោះក៏បានដើរតាមពីក្រោយផងដែរខ្ញុំពិតជាមិនដឹងនោះទេថាមានរឿងអីកើតឡើងកំឡុងពេលដែលខ្ញុំអង្គុយស្ដាប់ខ្មោចលោកពូម្នាក់នោះនិយាយប៉ុន្តែពេលទៅដល់ផ្ទះមិត្តម្នាក់ក្នុងចំណោមមិត្តទាំងអស់ក៏និយាយប្រាប់ពួកម៉ែខ្ញុំថាពូពូមិញអាឡាវាមិនដឹងខាត់អីទេវាអង្គុយស្ងៀមបើកភ្នែកធំធំមើលទៅដើមអំពិលដែលគេចងកម្សិលមិញនោះឯងពួកខ្ញុំហៅវាដែរប៉ុន្តែវាដូចជាមិនបានឮសំឡេងពួកខ្ញុំទាល់តែសោះទាល់តែមួយសន្ទុះក្រោយមកទើបវាដឹងខ្លួនវិញឮបែបហ្នឹងខ្ញុំខ្លួនឯងនេះឡើងព្រឺសម្បល់ខ្ញាក់ហើយពុកម៉ែខ្ញុំក៏បានធ្វើទឹកមុនដើម្បីស្រោចឲ្យខ្ញុំផងដែរពួកគាត់ថាពួកគាត់មិនចេះបាលីគេថាអ្វីទេគឺគ្រាន់តែនិយាយនឹងមាត់ថាសុំឲ្យទឹកមុននឹងស័ក្តិសិទ្ធហើយជួយកុំឲ្យខ្ញុំភ័យខ្លាចខ្លាំងឬកុំឲ្យមានអ្វីតាមយាយីក្រោយពេលស្រោចទឹករួចហើយពួកម៉ែក៏ស្ដីបន្ទោសឲ្យខ្ញុំរួមនឹងមិត្តរបស់ខ្ញុំទាំងឡាយអំពីការដែលនាំគ្នាទៅលេងនៅទីនោះខ្ញុំព្រមទទួលកំហុសក៏ពិតមែនប៉ុន្តែខ្ញុំក៏ឆ្លៀតនិយាយនៅអ្វីដែលខ្ញុំបានជួបប្រាប់ពុកម៉ែនិងមិត្តភ័ក្តិផងដែរដែលអ្នកខ្លះពេលឮហើយគេមានអារម្មណ៍ភ័យខ្លាចអ្នកខ្លះក៏មានអារម្មណ៍អាណិតខ្មោចលោកពូម្នាក់នោះដែរប៉ុន្តែក្រោយមកទៀតដូចជាមិនដែលឮនរណានិយាយថាបានជួបការលងបន្លាចនៅម្ដុំដើមអំពិលនឹងទេអាចថាមានដែរអ្នកជួបតែខ្ញុំមិនដឹងក៏ថាបានព្រោះអីខ្មោចគាត់គឺជាខ្មោចតៃហោង
chỉ muốn đặt mọi tay hầu đi cứ lớn xa hào hơi cạch nà. Chỉ bị xe thay một đèn chóng vô kia vô anh để chăm cảnh lãnh chung đuộc luôn tiệt phòng.